រាបសួរសួស្តីបងប្អូនថ្នាក់ទី9ទាំងអស់គ្នាថ្ងៃនេះលោកគ្រូមកកែលំហាត់នៅក្នុងមេរៀនធម្មពលអគ្គិសនីទៀតហើយបាទកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងលំហាត់របស់យើងទាំងអស់គ្នាអញ្ចឹងក្នុងលំហាត់នោះគេមានគេឲ្យយើងគណនាអង់តង់ស៊ីតេចរន្តឆ្លងកាត់អំពូល2បាទអំពូល2ដែលមានកំណត់ចង្អុលរៀងគ្នាបាទស្មាត់ចង្អុលទី1ហ្នឹង60វ៉ាត់បាទត្រេនេះមួយគឺ220វ៉ុលអញ្ចឹងទៅហើយនឹងកំណត់ចង្អុលមួយទៀតគឺ40វ៉ាត់បាទត្រេមួយគឺ220វ៉ុលអញ្ចឹងតើកំណត់ចង្អុលទាំងពីរនេះគេអាចរកអង់តង់ស៊ីតេចរន្តមានតម្លៃស្មើប្រមាណអញ្ចឹងជាឧទាហរណ៍ខ្ញុំមានរូបមួយដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាឲ្យមើលអញ្ចឹងដំណោះស្រាយមកអញ្ចឹងឲ្យយើងនេះរូបនេះខ្ញុំយករូបនេះមកបង្ហាញពួកយើងដើម្បីដឹងពេលយើងទិញមូលទៅយើងឃើញមានបាទយើងឃើញមានកំណត់ចង្អុល60វ៉ាត់បែបនេះហើយពេលខ្លះគេដាក់220វ៉ុលអីចឹងទៅណាអញ្ចឹងយករូបនេះមកបង្ហាញមិនប្រកាសថាអំពូលនេះគឺប៉ុណ្ណឹងឯងគាត់នឹងបង្ហាញដែលមានកំណត់ចង្អុល60វ៉ាត់ដូចគ្នាណាOK អញ្ចឹងសម្រាប់កំណត់ចង្អុល60វ៉ាត់220វ៉ុលនេះយើងដាក់មកគណនាអង់តង់ស៊ីទីចរន្តឆ្លងកាត់អំពូលខ្ញុំដាក់ក្នុងករណីកំណត់ចង្អុល60វ៉ាត់ហើយនឹង220វ៉ុលអញ្ចឹងយើងសរសេរប្រាប់គេកាលណាគេសរសេរកំណត់ចង្អុល60វ៉ាត់220វ៉ុលនោះមានន័យថាកំណត់ចង្អុលនេះគឺអំពូលមានអានុភាពប្រមាណបាទ60វ៉ាត់និងមានតង់ស្យុងបាទ220វ៉ុលស្ថិតនៅក្រុមតង់ស្យុង220វ៉ុលអញ្ចឹងដើម្បីគណនាអង់តង់ស៊ីតេចរន្តក្នុងករណីយើងស្គាល់អានុភាពយើងស្គាល់តង់ស្យុងយើងអាចរកចរន្តតាមរូបមន្ត OK រូបមន្តរបស់យើងគឺ P ស្មើនឹង V V គុណនឹង I ដូចនឹងលំហាត់ទី1ដែរគ្រាន់តែលំហាត់ទី1គេឲ្យយើងរកអានុភាពយើងអត់បាក់ទាញរូបមន្តនេះតែនេះយើងត្រូវការទាញរកអង់តង់ស៊ីតេចរន្ត P ស្មើ V គុណ I V និង I ផលគុណនឹងគ្នាអ្វីដែលយើងចង់បាន I បោះ V ទៅអង្គមកខាងទៀតទៅអញ្ចឹង V និង I ផលគុណបោះឆ្លងកាត់សញ្ញាស្មើក្លាយជាជាផលចែកអញ្ចឹងមានន័យថា I ស្មើ P ចែកនឹង V ហើយយើងជំនួសជាលេខតែម្ដងទៅដោយសារយើងប្រាប់ខាងលើហើយថា P ស្មើ60វ៉ាត់បើ V ស្មើ220វ៉ុលជាងជំនួសចូលបាន60ចែកនឹង220តម្លៃរបស់វាប្រហែលទៅនឹង0.27អង់ពែយើងចែកទៅមានកន្ទុយខាងក្រោយទៀតតែលោកគ្រូយកតែពីខ្ទង់ខាងក្រោយចុចទសភាគនេះណាអញ្ចឹងយើងអាចថា0.27អង់ពែអញ្ចឹងតម្លៃនេះគឺជាតម្លៃអង់តង់ស៊ីតេចរន្តក្នុងករណីកំណត់ចង្អុល60វ៉ាត់អឺ220វ៉ុលចុះតម្លៃ40វ៉ាត់220វ៉ុលតើអង់តង់ស៊ីតេចរន្តមានតម្លៃប្រមាណតោះអញ្ចឹងយើងយើងរកមួយទៀតមក OK រកមួយទៀតអូខ្ញុំឆ្លើយដូចនេះកំណត់ចង្អុល60វ៉ាត់220វ៉ុលអំពូលឆ្លងកាត់ដោយចរន្ត I ស្មើ0.27អង់ពែសូមអធ្យាស្រ័យពេលខ្លះខ្ញុំអាន I ពេលខ្លះខ្ញុំអាន E ណាបាទ E ជាភាសាបារាំង I អង់គ្លេសសូមអធ្យាស្រ័យដល់បងប្អូនទាំងអស់គ្នាយើងចូលទៅក្នុងកំណត់ចង្អុល40វ៉ាត់ហើយនិង220វ៉ុលវិញម្ដងបាទក្នុងកំណត់ចង្អុលនេះខ្ញុំអត់មានរូបបង្ហាញទេបង្ហាញទេនោះរូបក្នុងកំណត់ចង្អុលមុនគាត់ជាឧទាហរណ៍ទេបាទអញ្ចឹងយើងប្រាប់គេថាកំណត់ចង្អុល40វ៉ាត់ត្រី220វ៉ុលនេះមានន័យថាអានុភាពដែលអំពូល C នេះ40វ៉ាត់ហើយស្ថិតនៅក្រោមតង់ស្យុង220វ៉ុលមានតង់ស្យុង220វ៉ុលអញ្ចឹងរូបមន្តដដែលទេខ្ញុំប្រើរូបមន្តដដែល P ស្មើ V គុណ I នាំឲ្យ I បាន P ចែកនឹង V ហើយយើងជំនួសតែម្ដងព្រោះតម្លៃយើងប្រាប់ខាងលើហើយអានុភាព40វ៉ាត់តង់ស្យុង220វ៉ុលជំនួសទៅបាន40លើ220យើងចែកទៅតម្លៃរបស់វាប្រហែលនឹង0.18អង់ពែអញ្ចឹងក្នុងករណីដែលកំណត់ចង្អុល40វ៉ាត់220វ៉ុលគេអាចរកចរន្តបានតម្លៃប្រហែល0.18អង់ពែមានខាងក្រោយទៀតតែខ្ញុំយកពីខ្ទង់ខាងក្រោយចុចទសភាគនេះអញ្ចឹងយើងអានថា0. បាទ18អង់ពែមិនមែន0ក្បៀសទេណាបាទ0.18អង់ពែឆ្លើយមកកំណត់ចង្អុល40វ៉ាត់ 220វ៉ុលអំពូលឆ្លងកាត់ដោយចរន្ត I ស្មើនឹង0.18អំពែបាទក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្ណេះទេសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាវីដេអូនេះនឹងជាជំនួយដល់បងប្អូនអ្នកសិក្សារូបវិទ្យាថ្នាក់ទី9ក៏ដូចជាថ្នាក់ខ្ពស់ដែលត្រូវការយកមកប្រើប្រាស់ផងដែរអញ្ចឹងសូមបញ្ចប់តែប៉ុណ្ណេះសូមសូមអរគុណ។